បាទសួស្តីប្រិមិត្តមេធាវីទាំងអស់គ្នាថ្ងៃប៉ុណ្ណេះជួបមួយខ្ញុំបាទបាទ Richard Rom G ទៀតហើយហើយអ្វីដែលសំខាន់ថ្ងៃនេះពួកយើងគឺនិយាយរៀបរាប់អំពីការ update របស់ YCA បាទពួកឯងមានអបរគាត់បានសំណូមពរមកដល់ខ្ញុំចំពោះការ update របស់ YCA និយាយទៅគឺ item ទាំងអស់នេះគឺខ្ញុំ build ឲ្យអស់ហើយសម្រាប់ YCAហើយគឺថ្ងៃនេះគឺខ្ញុំធ្វើវីដេអូលក្ខណៈថាខ្លីៗតែម្ដងពួកអីវីដេអូចាស់ចាស់ពីមុនហ្នឹងគឺខ្ញុំបានរៀបរាប់យ៉ាងក្បោះក្បាយហើយអស់ហើយដូច្នេះហើយឥឡូវនេះគឺយើងក៏លើកមកមើល Hero YCA របស់យើងបាទគឺយើង update ឲ្យអស់ហើយប៉ុន្តែខ្ញុំបាននឹងរៀបរាប់ត្រួសត្រាសអំពី YCA ដោយសារតែខ្ញុំលេខ YCA ខ្ញុំតែងតែចូលចិត្តពាក់item Marshallបាទពួកឯងមកឆោតវាធ្វើឲ្យ hero របស់ YCA នេះវារៀងតានជាងមុនតិចចឹងណាអ្នកទាំងអស់គ្នាដូច្នេះហើយខ្ញុំលេងបាក់យ៉ាងនិយាយទៅឲ្យតបាក់យ៉ាងគឺខ្ញុំតែងតែពាក់ Marshall ខ្ញុំអត់សូវពាក់ខាងវូប្រហែលទេប៉ុន្តែបើអ្នកទាំងអស់គ្នាឆ្លាញ់ខាងវូអ្នកទាំងអស់គ្នាអាចពាក់បានឥឡូវគឺខ្ញុំធ្វើឲ្យ item ពិសេសសម្រាប់អ្នកទាំងអស់គ្នាអ្នកដែលចូលចិត្តពាក់ Marshall គឺគួរអាប់ຫມិច្ចឲ្យអ្នកដែលចូលចិត្តពាក់ខាងវូតើគួរអាប់យ៉ាងម៉េចអូខេឥឡូវនេះគឺ hero ខ្ញុំនេះគឺពាក់តម្រូវឲ្យ Marshall ដូច្នេះហើយឥឡូវគឺខ្ញុំ update ឲ្យអស់ហើយប៉ុន្តែខ្ញុំនឹង update សារថ្មីប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងណាអូខេឥឡូវនេះគឺយើងចាប់ផ្ដើមតែម្ដង update នេះគឺខ្ញុំ up ហើយហើយឥឡូវគឺខ្ញុំ update សារថ្មីសម្រាប់អ្នកទាំងអស់គ្នានេះគឺ state សម្រាប់ Marshall អូខេ state សម្រាប់ Marshallគឺខ្ញុំ app AGR ចំនួន500 SER ចំនួន500គឺមិចទាំងពីរតែម្ដងបាទគឺ500 500នេះគ្នាតែសារតាម Marshall ហេតុអីបាទគឺបានខ្ញុំ app រហូតដល់មិចទាំងពីរហ្នឹងព្រោះអីតែសារតែ Marshall ហ្នឹងគឺ item ទាំងអស់ហ្នឹងគឺបុកឈាមគឺបុក HP ណាបុក HP ឲ្យយើងច្រើនដូច្នេះហើយគឺខ្ញុំមិនចាំបាច់ជា app HP ប្រហែលទេគឺមិនចាំបាច់ app VIT ទេដោយសារតែ Marshall វាតាន់ស្រាប់ហើយដល់អញ្ចឹងគឺខ្ញុំតម្រូវឲ្យបូក STR ឲ្យបានច្រើនតែម្ដងឥឡូវនេះគឺនេះបាទ set Marshall ដែលខ្ញុំតម្រូវឲ្យនេះគឺវាបូកឈាមឃើញអ្នកទាំងអស់គ្នាគឺបូក HP ចំនួន 50% ហើយនឹង HP 3000ហើយ maximum HP នឹងចំនួន5000បាទហើយបូកនិយាយទៅគឺ all item នឹងគឺបូកឈាមទាំងអស់នេះឃើញអ្នកទាំងអស់គ្នាឃើញហើយគឺបូកឈាមទាំងអស់ដូច្នេះហើយគឺខ្ញុំអត់ត្រូវការបូក VIT ទៀតទេតែឥឡូវនេះសំខាន់គឺខ្ញុំតម្រូវឲ្យពាក់ខុងវូមួយទៀតគឺ set របស់ខ្ញុំហ្នឹងគឺតម្រូវគឺខ្ញុំបង្ហាញឲ្យអ្នកទាំងអស់គ្នាមួយទៀតថាគឺ set ខុងវូគឺយើងគួរតែអាប់មិនអញ្ចឹងណាឥឡូវនេះគឺអូខេឥឡូវគឺខ្ញុំយកខុងវូមក set តែម្ដងតែដោយសារតែបូកនេះGM គាត់បានដាក់លក់នៅក្នុងជេផាញ់បាទគឺលក់គឺយើងទិញម្ដងគឺបាន3000បុកបាទអូខេឥឡូវគឺខ្ញុំប្រាប់អ្នកនរអស់គ្នាទូទៅអំពីបុកនេះតែម្ដងបាទនេះហេតុអ្វីតែគួរធ្វើយ៉ាងណាដើម្បីទិញបុកនឹងឲ្យបាន3000បាទនេះឥឡូវនេះពីមុនយើងទិញអា5លានជេផាញ់នេះគឺបានតែ1000បុកទេដល់ពេលឥឡូវ GM គាត់អាប់ដេតទៅគឺដាក់បានរហូតដល់3000បុកពេលយើងបើកទៅណាអ្នកនរអស់គ្នាបាន3000បុកបាទគឺច្រើនមែនតើអូខេឥឡូវកុំឲ្យខាតពេលយូរគឺយើងពាក់ខាងវូមួយសេតសិនទៅខ្ញុំក៏ចូលចិត្តខាងវូក៏ខ្ញុំចូលចិត្តពាក់ប្រហែលដែរព្រោះអីទេសាខាងវូក៏វាវាយឈឺវាធ្វើឲ្យ hero របស់យើងគឺវាយកាន់តែឈឺដូច្នេះហើយសេតខាងវូគឺវាខ្លាំងណាចំពោះ YCA ហ្នឹងប៉ុន្តែគ្រាន់ថាវាភ័យបន្តិចដល់ពេលយើងពាក់ខាងវូទៅវាធ្វើឲ្យ hero របស់យើងហ្នឹងគឺភ័យខ្លាំងមែនតើបាទគឺ SM មិនSM ល្មមល្មមគឺអាចតាត់យើងតែ2ជើង3ជើងអីគឺដាច់ហើយបាទតែឥឡូវនេះគឺយើងដើម្បីទប់ទល់ខឹងវូឲ្យវារៀងតាន់បន្តិចគឺយើងត្រូវ update នេះគឺខ្ញុំតម្រូវឲ្យអ្នកទាំងគ្នា update នេះទៅអូខេដូចតែ Marshall គឺខ្ញុំ update AGR ចំនួន500ហើយនិង SCR ចំនួន500ទៅអស់អ្នកទាំងគ្នាដូច្នេះហើយគឺខ្ញុំ change state នេះទៅវិញគឺខ្ញុំ app SCR ចំនួន400បាទពួកឯងខ្ញុំតលាក់ state ដោយសារតែខឹងប៊ូនឹងគឺបូក damage ច្រើនគឺបូក in attack ក៏ច្រើនដែរដូច្នេះហើយយើងបន្ថយ STR បន្តិចបាទយើងបន្ថយត្រឹមតែ450 400បានហើយ
បាទឥឡូវយើង abstain នេះសិនបាទ str ចំនួន400ហើយចំណែក AGI បាទគឺក៏ខ្ញុំអត់អាប់មិនដែរគឺ AGI ខ្ញុំអាប់ត្រឹមតែ300តែប៉ុណ្ណោះបាទដោយសារតែ AGI វាធ្វើឲ្យ hero យើងវាយឈឺប៉ុន្តែដោយសារតែ Kung Fu ហ្នឹងវាវាយឈឺស្រាប់ហើយដូច្នេះហើយយើងអាប់ AGI ត្រឹមតែ300ហើយ SCR ត្រឹមតែ400បានហើយហើយសល់ប្រហែលគឺយើងអាប់ VAT ដើម្បីជំនួយឲ្យ hero របស់យើងហ្នឹងកាន់តែតានអញ្ចឹងណាអ្នកនរអគ្នាអូខេឥឡូវនេះយើងអាប់ AGI ចំនួន300អានេះខ្ញុំបញ្ជាក់ម្សាទៀតណាអ្នកនរអគ្នា state នេះគឺតម្រូវឲ្យអាប់ item Kung Fu គឺទើបយើងអាប់ state មួយនេះណាអ្នកនរអគ្នាបើ state ដែលយើងត្រូវពាក់ martial គឺយើងអាប់ AGI មិនតែម្ដងបាទគឺ500ហើយនឹង SCR ចំនួន500បាទឥឡូវនេះគឺយើងអាប់ VAT ហើយសា Kung Fu នឹងគឺបូកសាហាវណាបាទអ្នកនរអគ្នាគឺបូក damage បូកដូចជាអ៊ីនតាក់ពាក់មួយសែទៅគឺឡើងរហូតដល់ 40% បាទអូខេឥឡូវនេះគឺខ្ញុំអាប់ SCR ចំនួន400 AGI ចំនួន300ហើយ VIT គឺចំនួន302ដោយសារតែយើងចង់ឲ្យវាតាន់បន្តិចហើយ hero នេះគឺវាយឈឺតែម្ដងបើសារតែ YCA គឺជាបាក់បាញ់ណាហើយត្រូវការ damage គឺខ្លាំងហើយពាក់ដោយសារតែ Kung Fu នេះក៏បូក damage សាហាវដែរឃើញទេអ្នកនរអស់គ្នាគឺបូក damage ចំនួន500គឺ800បាទគឺច្រើនហើយបុកអល់បុកអីឲ្យយើងទៀតដូចនេះ Kung Fu គឺខ្លាំងប៉ុន្តែវាយអាចស្រ័យគឺរៀងផុយបន្តិចបាទអូខេឥឡូវគឺខ្ញុំគ្រិះយកតែម្ដងទៅអូខេគឺ SCR ឥឡូវយើងចំនួនគឺបាន1600 SCR ហើយបាទគឺច្រើនមែនតើបាទឥឡូវនេះគឺយើងក៏លេទៅមើលជីមរបស់យើងបាទជីមរបស់យើងគឺ level 6ទេដូច្នេះហើយដោយសារតែខ្ញុំមានបុកច្រើនគឺខ្ញុំតម្រូវបើកជីមយក level 7បាទដោយសារតែ hero របស់ខ្ញុំសបោបុកបាទដូច្នេះហើយគឺខ្ញុំបើកជីមយក level 7ហើយគឺខ្ញុំញាត់ទៅក្នុង Kung Fu របស់ខ្ញុំទាំងអស់បាទចាំមើលតើ YCA ខ្ញុំឈឺដល់កម្រិតណាបាទពេលដល់ពាក់ Kung Fu ឆាយចាំ Kung Fu ជាមួយនឹង Muscle គឺវាមួយយ៉ាងម្នាក់ទេគឺ Muscleគឺតម្រូវវារៀងតាន់ហើយ hero យើងក៏រៀងបថយការវាយឈឺតិចដែរប៉ុន្តែចំពោះ Kung Fu គឺធ្វើឲ្យ hero របស់យើងហ្នឹងគឺផុយប៉ុន្តែគឺនិយាយពីថាឈឺវាយឈឺខ្លាំងយកតែមែនតែនបាទអ្នកនរអគ្នាអូខេឥឡូវគឺយើងចោះ stone សិនអ្នកនរអគ្នាអូខេឥឡូវគឺខ្ញុំយក high jet ដាក់ចូលទៅក្នុងឃ្លាំងសិនដោយសារវាច្រើនអូខេវាជាឃ្លាំងណាអ្នកនរអគ្នាអូខេគឺច្រើនហើយពេញឃ្លាំងមែនតើបាទហើយធ្វើដល់ស្អីខ្លះទេអូខេឥឡូវគឺយើងត្រូវការបើកជីម level 6ដើម្បីយកទៅចោះជីមណាអូខេចោះប្រឡោះវាបន្ទាប់មកចាំយើងញាត់ជីម level 7អូខេយើងដាក់ក្បាលខាងវូមួយសិនអីណាចេះនេះបាទជីម level 7គឺបូកច្រើនជាងជីម level 6ដោយសារវាខុសគ្នាប្រហែលជា6នេះ6បើថានិយាយពី AGI ជីម level 6គឺបូក40ដល់ពេលជីម level 7គឺបូក46អញ្ចឹងណាអ្នកនរអស់គ្នាអូខេឥឡូវគឺយើងចូលទៅអាប់ទៅចោះជីមទៅបាទហើយចំពោះ YCA នេះគឺធានាថាដឹងតែវាយឈឺតែម្ដងបាទតែ YCA នេះគឺវាអត់សូវតាន់ដូចដែរ Muscle ទេដូចយើងពាក់ Muscle ទេដោយសារតែ Muscle វាបុកឈាមច្រើនជាងដូច្នេះហើយវាធ្វើឲ្យតាន់ចឹងណាអ្នកនរគ្នាប៉ុន្តែគ្រាន់ថា Muscle វាអត់សូវឈឺដូច Kung Fu ប្រហែលទេបាទអូខេឥឡូវនេះគឺខ្ញុំញាត់
ខ្ញុំចាប់ផ្ដើមញាត់ជីម level 7ហើយប៉ុន្តែចំពោះជីមណាគឺតម្រូវឲ្យអ្នកទាំងអស់គ្នាចង់ចង្អេរថាអ្នកទាំងអស់គ្នាឆ្លាញ់ជីមមួយណាក៏អាចដាក់ជីមមួយនឹងតាមតែចិត្តអ្នកទាំងអស់គ្នាដែរបើវាមានជីម2សម្រាប់ដាក់ណាបើ YCA បើចង់ឲ្យ Y ឈឺកាន់តែខ្លាំងជាងនឹងបន្តិចទៀតគឺយើងនេះដាក់ជីម accuracy 460ណាជីមហ្នឹងគឺជីម level 7ហ្នឹងគឺឲ្យយើង hero របស់យើងគឺ Y កាន់តែឈឺប៉ុន្តែគឺ hero របស់យើងគឺថយខាតទាំង speed ណាប៉ុន្តែចំពោះខ្ញុំលេង YCA ខ្ញុំតែងតែយក cutting speed ឲ្យបានលឿនមែនតើដើម្បីព្រោះអី YCR ផ្ដោតសំខាន់បំផុតហ្នឹងគឺអា skill នេះអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាប្រើ score នេះ skill យត់ទៅណានេះ skill មួយនេះហើយនឹង55គឺពី skill ហ្នឹងគឺចាំបាច់ខ្លាំងណាចំពោះ YCA គឺឲ្យតបាញ់លឿនគឺភាគច្រើនគឺយើងនៅឈ្នះគេហើយហើយចំពោះខ្ញុំគឺខ្ញុំលេងខ្ញុំតែងតែយក cutting speed បន្ថែមទៀតអញ្ចឹងហើយណាអ្នកទាំងអស់គ្នាបាទខ្ញុំផ្ដោតសំខាន់លើ cutting speed ហ្មងដូច្នេះគឺខ្ញុំឈប់ខ្ញុំព្យាយាមមើលសិនអូខេនេះថាអីគឺបូក cutting speed ឲ្យយើង 7% ពេលដែលយើងញាត់ទៅណាហើយបើអ្នកទាំងអស់គ្នាឆ្លាញ់ accuracy ក៏អ្នកទាំងអស់គ្នាដាក់ទៅព្រោះអី accuracy ក៏ជំនួយអី hero របស់យើងវាយកាន់តែឈឺដែរប៉ុន្តែចំពោះប៉ាក់ YCA hero មួយនេះគឺមិនសូវជាតានទេដោយសារតែ hero គឺ hero របស់គឺ hero វាយណាអ្នកទាំងអស់គ្នាមិនមែន hero សម្រាប់ support team ឬមួយក៏តេងទេគឺ hero វាយហ្មងបាទហើយក៏វាជួយសម្រួលការជួយធីមយើងដែរដោយសារតែ hero នឹងវាអាចជួយយឹតពីចម្ងាយអញ្ចឹងណាអ្នកនរគ្នាដូច្នេះហើយវាជួយ support ខ្លះខ្លះដែរអូខេចំពោះអាវចំពោះអាវខ្ញុំគិតថាអាវយើងអាចនឹង app STR បាទគឺយើងដាក់ជីម STR ទៅចំនួន3គ្រាប់ហ្នឹងបាទគឺយើងដាក់ឈប់ខ្ញុំដកដាក់ឲ្យងាយស្រួលបន្តិចមកសារនេះគឺយើងលេង2 state មកគឺ STR ជាមួយនឹង AGI អូខេតែសារតែ STR របស់យើងហ្នឹងគឺបានច្រើនជាងដែលយើងពាក់ martial ឡាសារតែពួក Kangwoo នេះគឺបូក all ច្រើនជាងអញ្ចឹងណាដូច្នេះហើយយើងតម្រូវឲ្យពាក់ item នេះគឺពាក់STR ចំណែកឯខោក៏យើងគួរតែ up ដាក់ STR ខ្លះដែរទៅគឺយើងដាក់ចំនួន stone នេះគឺដាក់ STR ចំនួនមកគ្រាប់ទៅបានហើយអូខេខ្ញុំដាក់ STR ចំនួន1គ្រាប់ហើយនឹងខ្ញុំដាក់ AGI ចំនួន2គ្រាប់ដូចសារតែយើងចង់បាន2 state នេះឲ្យវាកប់តែម្ដងអ្នកនរគ្នាហើយ hero របស់យើងចាំមើលយើងសាកទៅគឺដឹងហើយថា hero របស់យើងឈឺប៉ុណ្ណាអូខេបន្តមកទៀតគឺយើងដាក់ chat បាទ chat ក៏ខ្ញុំដាក់តែ critical damage ដែរ stone ដែលខ្ញុំលេងគឺខ្ញុំឆ្លាញ់ critical damage មែនតើដោយសារ stone នេះគឺខ្លាំងតែខ្ញុំតែងតែលើកឡើងប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាគួរតែប្រើ stone មួយនេះព្រោះអី stone មួយនេះគឺធ្វើឲ្យ hero របស់យើងវាយកាន់តែឈឺមកពេលដែល load critical damage ទៅអូខេយើងដាក់មកផ្លាប់បាទគឺបូក AGI 21អាអសស្រ័យគឺបូក quick damage ចំនួន21អូខេយើងដាក់ stone 3គ្រាប់បន្ថែមទៀតអូអសស្រ័យខុសនេះបាទការដាក់ stone គឺវាមិនមានអីប្របាទេយើងអ្នកខ្លះគាត់សួរខ្ញុំថាតើរបៀបដាក់ stone level 7ធ្វើយ៉ាងម៉េចអញ្ចឹងណាពួកអីយើងមាន stone level 6ហើយយើងដាក់ពីលើវាទៅគឺចប់ហើយអ្នកទាំងអស់គ្នាគឺមានតែប៉ុណ្្នឹងឯងវាអត់ប្របាអញ្ចឹងណាអ្នកទាំងអស់គ្នាគឺគ្រាន់តែអ្នកដូច item របស់ខ្ញុំគឺខ្ញុំមាន stone level 6ហើយជីម level 6អសស្រ័យជីម level 6ហើយដូច្នេះហើយយើងដាក់ជីម level 7ពីលើទៀតមកគឺរីរ៉ូតែប៉ុណ្្នឹងឯងហ្នឹងឯងអូខេរួចរាល់ set combo របស់យើងគឺកាប់ហើយហើយចំពោះ clock គឺអ្នកទាំងអស់គ្នាតាមអ្នកទាំងអស់គ្នាឆ្លាញ់ទេបើអ្នកទាំងអស់គ្នាចង់តាន់គឺអ្នកទាំងអស់គ្នាអាចដាក់នឹងធ្វើដូចនេះ clock របស់ខ្ញុំនេះនៅជើងណាគឺបូក VIT ជាមួយនឹង HP អានឹងវាធ្វើឲ្យ hero របស់យើងតាន់ព្រោះ hero របស់យើងគឺវាយឈឺស្រាប់ហើយបើយើងចង់ឈឺជាងនឹងទៀតគឺយើងយក clock
SCR ដែរនេះ clock ដូច clock របស់ខ្ញុំហ្នឹងណាគឺ SCR ជាមួយនឹង Inatec 21% អាហ្នឹងគឺជំនួយឲ្យយើងវាយកាន់តែឈឺប៉ុន្តែមើលតែ Hero របស់យើងគឺវាយឈឺស្រាប់ហើយដូច្នេះបើយើងយកតាន់តិចក៏វាល្អដែរនេះរបស់ខ្ញុំគឺខ្ញុំយក SCR ជាមួយនឹង VIT HP អញ្ចឹងណាវាធ្វើឲ្យយើងតាន់ហើយឲ្យយើងវាយកាន់តែឈឺទៀតហ្នឹងហើយគឺមានតែប៉ុណ្្នឹងចំពោះ YCA ហ្នឹងហើយឥឡូវយើងដូចជាយើងbuild up item នឹងហើយអស់ហើយគឺចំពោះចំពោះបាទ Kinmin Kinmin ក៏យើងនិយាយធោះៗដែរតើព្រោះអីដោយសារតែយើងប្រាប់ពីវីដេអូពីមុននឹងហើយហើយដូច្នេះហើយ Kinmin គឺខ្ញុំលេងពី state ដូចគ្នាបាទគឺខ្ញុំ up ពណ៌ក្រហមហើយនឹងពណ៌ gold នេះគឺស្មើគ្នា level 4ដូចគ្នាដោយសារតែពីរប៉ាក់ហ្នឹងវាត្រូវដូចគ្នាបាទចំពោះ YCA damage ហើយនឹងហើយនឹង attack ហ្នឹងគឺខ្លាំងនេះគ្នាបាទគឺវាប្រហែលតែគ្នាទេដូច្នេះហើយយើង up ពី state យកតែម្ដងទៅហើយចំពោះ pop kill ខាងឆ្វេងដៃនេះគឺវាបុកឈាមឲ្យយើងទេបុកឲ្យយើងតាន់ជាងមុនអញ្ចឹងណាណាហើយខ្ញុំដោយសារ YCA នេះវារៀង point ដូច្នេះហើយគឺខ្ញុំតម្រូវក្នុងការ up ឈាមឲ្យវារៀងតាន់បន្តិចប៉ុន្តែចំពោះការវាយវិញគឺធានា 100% គឺដឹងតែឈឺតែម្ដងបាទដោយសារតែ SCR របស់យើងគឺមិនហើយបាទគឺ10000អរអសស្រ័យគឺ1800បាទពេលដែលយើងស៊ី Moon Cake មួយហើយចាំមើលតើឡើងប្រហែលគឺ2700ហើយយើងស៊ីនំនេះមកតង់ទៀតទៅវាឡើង2800ដែរហើយយើងស៊ីនំអល60មួយទៀតបាទគឺវាចិត្តមិនតែម្ដងហើយដល់ពេលយើងមាន combat យើងអាចលក្ខណៈថាចុចនំហ្នឹងបានបន្តទៀតបាទឥឡូវនេះគឺយើងយក SM របស់ខ្ញុំមកតេសមើលតើ SM របស់ខ្ញុំហ្នឹងអាចទប់ YCA របស់ខ្ញុំអាចទប់បាន155អត់អសស្រ័យបាទគឺ slow ខ្លាំងណាស់បាទមិនដឹងថាមកពីអីទេមួយរយៈនេះគឺ internet របស់ខ្ញុំគឺ slow ខ្លាំងមែនតើបាទសួស្ដីពីបងប្អូនគ្នានេះឥឡូវនេះគឺ SM របស់ខ្ញុំគឺមកដល់ហើយហើយឥឡូវនេះគឺខ្ញុំសាប់ energy បាទដើម្បីវាយគ្នាជាមួយនឹង YCA ចង់ដឹងថាតើ skill របស់ YCA ហ្នឹងវាឈឺប៉ុណ្ណាឥឡូវនេះ SM ខ្ញុំបាទគឺពាក់ខាងវូប៉ុន្តែខ្ញុំចង់ឲ្យវារៀងតានតិចបាទព្រោះ SM មើលទៅអត់អាចទប់55របស់ YCA បានទេមើលទៅណាភាសា Inatec របស់ YCA ហ្នឹងគឺកប់សេរីហ្នឹងអូខេឥឡូវខ្ញុំស៊ីនំ2តង់set skill set a how is it by CA ក៏ដូចគ្នា set skill set a សិនហើយចុចនំចុចអីមកស្អាតបាទអី by CA បាទអត់បានទេ hero នេះគឺនិយាយថាវាយឈឺខ្លាំងអូខេឥឡូវជប់អ្នកនរអគ្នាខ្ញុំយកឲ្យធំទុកសិនដោយសារជាតិខ្លាំងច្រើនពេកទុកមួយចំនួនតូចតូចសិនបាទតែគេញុំយកនំដើម្បីស៊ីចំនួនឲ្យវាកាន់តែខ្លាំងបាទអូខេស៊ីនំ1 STR 1ហើយនឹង all បាទឥឡូវអ្នកនរអគ្នាមើល stand របស់ខ្ញុំបាទគឺស៊ីនណាអត់តន់បានបើអត់តន់បានអីទេគឺ edge attack attack ចំនួន 18000 ហើយចំមុខហើយ damage គឺ 4100 damage បាទអូយកាន់តែឃើញគេខ្ញុំកចង់ខ្លាចអ្នកនរគ្នាវាខ្លាំងពេកវាច្រើនណាអូខេឥឡូវ SM ខ្ញុំសេចស្គីហើយ combat យកមើលតើអាចទប់បានមហា5ទេបាទអ្នកនរគ្នាមើលទៅខ្ញុំគិតថាដូចជាមិនសង្ឃឹមសោះដោយសារតែ SM វា hero នឹងរៀងផុយហងអូខេឥឡូវស៊ីនំបតងទៀតអូខេនេះបាទអូខេហើយ YCA ខ្ញុំស៊ីនំបតងទៀតដែរហើយសាមើលមហា5អូខេអើអ្នកអស់នេះចាំមើលណាអូហូយបាទឈាមលឿងបាទមហា5ខប់ខប់ហើយចាំមើលមកស្គីយឹតណាតាស៊ីប្រមាណមិនយកស៊ី40000បាទពីយឹតទៅស្លាប់តែម្ដងមកពីយឹតគឺឈឺខ្លាំងមែនតើបាទអ្នកអស់នេះបន្ទាប់ពីស៊ីនំហើយបាទគឺ19000អត់បើសបាទបើសិនជាមានបើសមានអីទៀតប្រហែលជាចូល20000ជាងបាទ22000 23000អូយកាប់ free បាទអ្នកនរអគ្នាហើយ damage ក៏ច្រើនទៀតបាទឥឡូវនេះគឺសាជាថ្មីចង់ដឹង skill យឹតរបស់ YCA ហ្នឹងយឹត SM ហ្នឹងប្រហែលយឹតបាទអូខេសាមៃ
បាទស៊ីនុំម្តងសិនការពារអូខេឥឡូវយើងយឹតមួយមើលបាទអតៈខ្ញុំឡើងដល់19000អូខេមកយឹតអ៊ុយមកយឹត90000បាទអុយអុយឈឺខ្លាំងមែនតើបាទមកយឹត90000អ្នកទាំងអស់គ្នាឥឡូវសារជាថ្មីបាទ45000អានេះអត់តន់លុយ critical នេះលុយ critical មកយឹត60000អុយអត់បានទេបាទអ្នកទាំងអស់គ្នា YCA ដាក់មហា5មកដាច់បាត់អុយសុំខ្លាចហើយបាទ YCA គឺខ្លាំងមែនតើបាទដូច្នេះអ្នកទាំងអស់គ្នាពេលដែលapp state គឺ app តាមខ្ញុំទៅប្រហែលជាមិនខុសទេណាអ្នកទាំងអស់គ្នាអ្នកមើលមើល state របស់ខ្ញុំណាចំនួន SCR គឺ3000 AGI ចំនួន2000ហើយ VIT ចំនួន2200បាទគឺកប់សេរីតែម្ដងបាទអូខេអរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានវីដេអូរបស់ខ្ញុំបាទវីដេអូរបស់ខ្ញុំបាទគឺមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាជំរាបលាបាទកុំភ្លេចជួយ subscribe ហើយនិង comment ផងបាទ bye bye